ធីបុណ្យភ្ជុំបិណ្ឌគឺជាកម្មវិធីបុណ្យព្រះពុទ្ធសាសនាមួយដែលពុទ្ធសាសនាខ្មែរយើងតែងតែប្រារព្ធធ្វើតាំងពីយូរលង់ណាស់មកហើយពិធីបុណ្យនេះមានរយៈពេល15ថ្ងៃគឺចាប់ពីថ្ងៃ1រោចដល់ថ្ងៃ15រោចខែវត្តបុត្រជារៀងរាល់ឆ្នាំនៅក្នុងឱកាសបុណ្យកាន់បិណ្ឌមុខនេះស្លាលជាតិអេលីហ្គែនមានកិត្តិយសប្រមិទ្ធីបបមាតក៏គេមានសង្ឃចំនួន50អង្គក្នុងថ្ងៃកាន់បិណ្ឌទី11ដែលត្រូវនៅថ្ងៃអង្គារទី10ខែតុលាឆ្នាំ2023ដើម្បីឧទ្ទិសមគ្គផលផលបុណ្យជូនដល់ឪពុកកាយវិជនដែលបានចែកឋានទៅអុកហាងមីយនិងមួយចំណែកទៀតគឺសេចក្តីល្អក្នុងសង្គមពិតមែនហើយគឺយើងក្រខ្លាំងណាស់ក្នុងការបំពេញនៅបញ្ញានិងសន្សំបុណ្យកុសលសម្រាប់យើងដូច្នេះហើយបានជាសាលាអន្តរជាតិអេលីហ្គែនសូមគោរពអញ្ជើញលោកតាលោកយាយអ៊ំប្រុសអ៊ំស្រីពូមីងពុកម៉ែបងប្អូនគ្រប់មជ្ឈដ្ឋានទាំងអស់ជាពិសេសបងបងប្អូនប្អូនសិស្សានុសិស្សគ្រប់រូបទាំងអស់ចូលរួមចាប់ជាកុសលផលបុណ្យជាមួយយើងខ្ញុំទាំងអស់គ្នាតាមកំណត់សទ្ធារៀងខ្លួនក្នុងនោះពុកម៉ែបងប្អូនលោកតាលោកយាយអាចយកតយទានមកប្រគេនប្រសងតាមកម្លាំងសទ្ធាជ្រះថ្លារបស់លោកអ្នករៀងខ្លួនកម្មវិធីរອບបាតនេះចាប់ផ្ដើមពីម៉ោង8ដល់ម៉ោង10ព្រឹកស្ថិតក្នុងបរិវេណសាលារៀនអន្តរជាតិអេលីហ្គែនយើងខ្ញុំទាំងអស់គ្នាសូមគោរពជូនពរលោកអ្នកជួបប្រទះនៅតែសេចក្តីសុខសេចក្តីចម្រើនបញ្ញាវៀងវៃជោគជ័យនិងមានសុភមង្គលគ្រប់ប្រការសូមជួបប្រទះនៅពុទ្ធពរតែមួយប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីខ្លាចជាឧបការៈដតីទៀតឡើយសូមអរព្រគុណនិងសូមអរគុណ